យើងក៏កាន់ព្រះពុទ្ធសាសនាគេកាន់យេស៊ូវយើងមិនទុកបន់អត់ទេអរជាថាអ្នកស្រុកចិត្តខាងទៅទាំងអស់ទៅទាំងអស់ចាអរទីគ្នាមានអាសន្នត្រូវចាសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានចាឥឡូវនេះខ្ញុំថ្ងៃនេះចាបានពូគាត់ណែនាំឲ្យមកជួបជីដូនចាអូហូយជំរាបសួរយាយហើយសុខសប្បាយទេយាយអូសុខបានទុកម៉ៅគ្នាគូនអើយសុខឃើញទុកម៉ៅគ្នាហ្មងណាហើយស្មើនេះភាសាបាយនៅរួចហើយរួចហើយដាក់ដៃចុះឲ្យយាយណាហើយណាតាតណាយតាអូចូលផ្ទះហើយនឹងផ្ទះយាយហ៎ចាវ៉ាវនឹងឲ្យបានឈានភូមិឈានឃុំអីគេជួយម្នាក់តិចណាស់តិចបានបានផ្ទះប៉ុណ្ណឹងហ៎អាមុនកងនឹងហ៎ចាស់នឹងហ៎អញ្ចឹងលិចលោកឲ្យនំបានប្រាប់កូនចៅបងប្អូនអូជួយខ្ញុំផងបងធ្វើទៅខ្ញុំនឹងបានអីជ្រោកត្រូវហើយអញ្ចឹងមានន័យថាជីដូនជ្រោកកន្លែងហ្នឹងហ៎ចាចានេះគឺជាកន្លែងគាត់ស្នាក់នៅពីមុនចាគឺនៅអញ្ចឹងឯងចាឥឡូវនេះចាមកសួរពីជីវិតប៉ັດរបស់លោកយាយបន្តិចហើយលោកយាយជីវិតប៉ັດរបស់លោកយាយរាល់ថ្ងៃហ្នឹងយ៉ាងម៉េចដែរយាយថ្ងៃបានជ្រូតច្បោទៅក្រងទៅបានលក់ខ្លះបានធ្វើបុណ្យខ្លះទៅទិញមហូបមហាហូបចុកខ្លះទៅអញ្ចឹងកូនចៅណាទីពឹងនេះក្មួយនៅចិត្តខាងគេសុំដីគេចង់មកផ្ទះនឹងនៅអូហើយចាប់ពីអ្នកតាយាយអត់មានកូនចៅអញ្ចឹងហើយមកមានមួយប៉ណ្ណគេទៅថៃនឹងគេទៅបាត់ជើងតាំងពីជំនន់ជំនន់អាចហៅអាចកូវីដកូវីដនឹងទៅក៏បាត់ជើងរហូតអត់ដឹងឬដំណឹងអីតើថ្ងៃនឹងអូនប្រុសមួយអូយហើយអត់មាននឹកអឡោះអាឡៃម្ដាយទេឬនឹងមិនងាត់បាត់ជើងអូយហើយនេះឪមករាវមកអញ្ចឹងហ្មងឪអូយចាឪឯងពាក់អាវមកណាឪណាចាអូយនេះឪងឹតហ៎គាត់ល្ងឹតគិតមើលមក20 22ឆ្នាំហើយតាមផ្លូវហ្នឹងអីវ៉ាន់គាត់ចាំតដើររាវអញ្ចឹងគាត់ចាំណាអូហើយចាឥឡូវមុខរបរម្ដាយរាល់ថ្ងៃមុខរបរអីបោក្រងបោទៅចាឥឡូវចេះក្រងអត់ឥឡូវមើលក្រងបរិហារចៅទីមើលក្រងរបៀបម៉េចតោះអញ្ចឹងទៅជាមួយកូនហ្មងណាចាអូយនាំកូនទៅឲ្យឪអង្គុយហ្នឹងតោះអូយកូននាំកូនទៅកូនចង់ទៅឃើញចាស្បូវស្នាដៃលោកយាយបន្តិចជាពិសេសបង្ហាញឲ្យក្មួយចាដែលគាត់អត់ដែរមានបាត់ពិសោធន៍មុខរបរហ្នឹងណាឲ្យបានឃើញទាំងអស់គ្នាអូយនេះបងប្អូនលើមកហើយចាអូនេះអូយសត្វតែស្បូវជីដូនហើយហ្នឹងថ្ងៃហ្នឹងអត់មានតែច្រូតទេឬថាទៅបណ្ដោះអត់ខ្លួនខ្លួនមកព្រឹកខ្លួនមកព្រឹកអញ្ចឹងអូយតាស្ដាប់ឮទៀតតមកពីចង្ងាយទៀតនោះចានេះអូយបានផ្ទះនេះមកអូយអណិតដល់អូយលោកពីរអ្នកតាយាយនៅហ្នឹងហ៎យាយហ៎ចាអូយហើយផ្ទះហ្នឹងបានគាត់ធ្វើឲ្យហ៎នឹងឃើញភូមិគេចិត្តធัวចាគេចេះជួយហើយកូនចង់សួរជីដូនតិចមកហើយស្បូវដែលយាយក្រាំងហ្នឹងយាយមានប័ណ្ណពិសោធន៍ប្រមាណឆ្នាំហើយយាយគិតទៅតាំងពីការចាប់អង្ឹតហើយតែខ្ញុំធ្វើរបរហ្នឹងអញ្ចឹងចាហើយតាអង្ឹតប្រមាណឆ្នាំហើយលោកតា22ឆ្នាំ22ឆ្នាំហើយចាវ៉ាវដើមមានគេអកបន្តិចបន្តួចដែរបែរដល់គាត់ចាប់ឈីលក់ដើមមើលគ្រប់ទីពេទ្យទាំងអស់អូយអញ្ចឹងណាទូពេទ្យគេហាពេទ្យគេឃ្លាំងដបូងចាទូនឹងដល់រួចទៅគេឲ្យទិញថ្នាំមកមើលខ្លួនមើលខ្លួនលក់ស្រែមកខ្ទង់ចាដែលគេចែកអយនឹងលក់ទូយលុយទៅមើលគាត់អូទៅមើលនឹងគេកំណត់ថាមួយខែគេឲ្យយើងទិញឆ្នាំចាមួយខែដល់មួយឯងមួយខែអញ្ចឹងបានលុយអញ្ចឹងទៅមើលទៅអយទៅមើលអីហើយក្រាប់ទៅដល់មកវិញអត់ជាមួយគេអត់ជារហូតទូគេហៅឲ្យទូពេទ្យអីខែកតែចាហើយទៅទៀតទៅទាំងពីរអ្នកតាយាយហ្នឹងចាទាំងពីរអ្នកហ្នឹងអូយអាណិតណាស់ដើមមើលហ
hai ta chăng ơi bđây chi á na dây na ôi ăn đật đần tên vô mô ớt tu cô mần chiêm ấy lắm mô vinh cha mô vinh kì thao pết ấy ấy thay bạch bong ấy na nó ô ta đọt bạch bong tiết wow mưa ta nhóm đau mưa đây kì chạy ôi chết tu na côn mần tích kê cha hay là pra mạch đài đề kì chạy ôi nó cha chạy thật ở đây prì mà hát ta nhầm luộc ban đề mưa mà phê mơn ôi hà sập riêng nâng cha pram đọc mơn ôi luộc đầu mưa khuẩn nó mưa mưa toàn tháo ó hai lên ấy nhìn ấy mưa lên nhìn lùi mưa ta vẫn đang ngay nạt ta nó cha bảo dương ọt này dương thương mà trộm cho tám cam phi dương có trộm nó hốt tăng phi nâng một con anh miền miền ấy ta tổ mục tổ rồi ấy chết ăn nạt ăn tới chết cả nhiệt nạt trọc nâng phun khum nâng chết cho chui cho chết cả nạt gì chết thì ôi hộp tông bê na khoác à vai khét mồ chỉ ngay gì ra tôi ấy thằng cái phong sông của bột nó cha con anh thao cái nên cha bán quật nâng quật mồ khơn chân chui mà khai chui được chơi nó mà du được yêu cha to nâng hai trăm cái lô mồ hôi bán mà khai đi khai mà khai chiên này chân tu có thay lô ấm ông anh chương tự vô chứ ơ chứ tu tu prap có thằng đi cô nơi ơ hơi ôi mà có rộng coi tiệt mô su tự kê chứ yêu ai nó không tha nâu tự kê chứ yêu tân chẳng bà nó ăn có ôi ảnh đặt nà lộ ôi chẳng dùng có tu không thằng hay cho lấy nóng miền này nà cái chùi anh châm tiệt áp tê chứ ngay nữ ọt tê cha ngày ní ọt miền tê nín rô cũng nắng khuôn anh chốt bầu cọng bầu nướng tu hay lụi kê ban mà ní phần man mà rồi cái đó ban bình đọc mừng bình an nè mà tinh đừng mua nè tinh ăn quá thì kia chơi mà rô chẳng chẳng ấy cha bên đeo dương về rô về bán thời kì cha buộc cũng lăng dương bị sao ấy đái á mai nữa sao ấy hơi chị đầu này anh mình rồi du tịch nát mua quà thì mặt năm chết phép sắp hơi ui chật bốn này chăng cha hay mua ấy đây tao mai dây yên mua lục dây yên á nó à dụ chật bốn năm hơi hay sọc cầm nát đây này cái hai sọc ấy phun ấy vậy phun cây mình đi cha phum phum cao mà ní sằng cát sằng cát đây đây sằng cát bần tiệt đây hết ở cồn po sát cồn po sát wow lôi mền tên nè chạm bàn chụp ba loa mền tên hay chăng xua chị đôn tịch mau vây phần này hai ta từ chị sao nở giấy chăng hay cho phần này này mưa trăm phần nâng tụt nơi ấy khơn chụp ba ai già hay đôi cháu bị ai buồn nâng ấy chụp ba hả chụp ba ai già ơi anh nhầm sao bập bì mà ngày này sầm nàng à vậy na miền nhạc nền như ấy thế vậy ngày nâng đôi nít đây phần lâm lắm quý về pin lại ta có thắng về cái giúp mình nhầm giờ sắp khơn tầm bảy bảy wow lên tầm đây bay nắng một bị tư hít tớt anh ta tầm đây bay nó phiền ro tầng ngay của tầm đây một tiệt thôi bỏ lò lịch ngọc ăn thôi anh chẳng bờ sân chia sắp khơi tầm đây chẳng miền đây tham mạch mày cha bị đam thả phiền cha bị đam thả phiền á cha à lấy đi tầm đây chẳng phiền ngay lịch luôn rồi cha tăng đi mô phiền là hốt ăn khóc ô ta chạy ta chôm mò mà sọc giấy á nó cha phiền là ngay hết ốc chôm hơi mò cha hết ốc ấy ni tặng ốc ni dây ban bị khang na bị khang đây mò dây ốc ấy này chị đắc áp cho nó còn tiếp chân nâng ôi chị ni cho sọc áp mò cha mô đục khóc mô nó ngay này mưa tập bồ quạt đấy quạt đạn à xây quạt này à xây rồi mẹ thưa sập bờ quạt cồn nóng cứ tha là o là na quạt riệp chạm miền sơn đập thọ miền tên cha này cái hai tha cha bồ rán á cứ chẳng ai cha
ហើយកូនចង់ជម្រាបសួរបន្តិចមកពេលលោកយាយទៅរកអាស័យយកមកធ្វើអញ្ចឹងអាហ្នឹងគេហៅដងអីអាហ្នឹងអានេះព្រិចចាដងព្រិចហ៎ចាចាយកមកធ្វើព្រិចយកមកកាប់មកតម្រឹមទៅធ្វើទៅយាយធ្វើទាំងអស់ខ្លួនឯងហ្នឹងទៅធ្វើខ្លួនឯងទាំងអស់អូយប្រកែមែនណោះក្នុងមួយថ្ងៃបានប្រមាណស្បូវដែរយើងក្រងហ្នឹងតែបើសិនទៅស្បូវមានក្រងនៅមួយថ្ងៃបានមកយប់ខ្ញុំអត់ដឹងក្រងថ្ងៃបងអញ្ចឹងក្រងទៅយប់យប់មួយយប់បាន10ដប់អីហើយមិនក៏ប្រកែមែនក្រងយប់អត់សម្រានទេចុះដេកវាមិនលក់អូមានន័យថាពេលដែលយើងអាយុច្រើនអញ្ចឹងទៅការគេងគឺខុសពីយើងនៅក្មេងមិនអញ្ចឹងហ៎ចាអញ្ចឹងលោកយាយមិនឲ្យខាតទៀតចំណេញទៀតយកពេលវេលាដែលគេងមិនបានហ្នឹងយកមកក្រងស្បូវវិញអញ្ចឹងហ៎ចាវ៉ាប្រកែម៉េះនេះហើយពេលមកយប់ក្រងរហូតដល់ភ្លឺអញ្ចឹងទៅអត់ទេក្រងដប់ដប់ក្រងអត់ក្រងពីម៉ោង5 6អញ្ចឹងយើងម៉ោង10យ៉ាងយូរម៉ោង10កន្លះអីបានហើយ10ដបអូចម្រាក់ម៉ែម៉ែលក់ចេះឆ្ងល់អញ្ចឹងទៅដល់ម៉ោង4ចូលទៅងើបអត់គេងបានទៀតទេម៉ែដឹងមកទេគេថាណាបើយើងមិនហត់នឿយយើងមិនបានប្រាក់ចូលកប៉ៅទេមិនអញ្ចឹងណាចាតោះតែយើងហត់នឿយបានយើងបានប្រាក់ចូលកប៉ៅយើងចង់បន់ទៀនអីនឹងបានអីហ្នឹងហើយនិយាយទៅណាកូនមិនមែនថាចេះតែថាអញ្ចឹងចាដូចថាមានអ្នកឈឺអ្នកងប់អ្នកអីណាគឺអត់ដែរបាននោះទៀតទេអត់មានអ្នកឈឺខ្លាំងគេមកអូយកទៅតែគេមកយកពីយកទៅនេះអាគេផត់អញ្ចឹងទៅជួយគេមកចាប់រហូតអញ្ចឹងទៅហើយក៏ល្អមកមកវិញហ្នឹងគេអញកោមកជើមកកឡោអីចឹងមកតែយើងទៅជួយលុយយាយយាយអីចឹងមកគេជួយអញ្ចឹងដែរណាកូនចាទៅអីក៏ល្អល្អម៉េះចេះខ្ញុំមិនចិត្តអាក្រក់ទេខ្ញុំដើរជួយគេជួយឯងអាក្រក់ណាស់មិនថាយើងក៏កាន់ព្រះពុទ្ធសាសនាគេកាន់យេស៊ូវយើងមិនទុកបន់អត់ទេអរជាថាអ្នកស្រុកចិត្តខាងទៅទាំងអស់ទៅទាំងអស់ចាអរទីគ្នាមានអាសន្នត្រូវហើយគេថាធ្វើបន់ធ្វើទៀននៅពេលដែលគេមានទុកកាលណាគេមានទុកយើងធ្វើបន់ទៅទេវតាមើលមកពីឋានលើមិនសយុទ្ធទេយាយណាគាត់ក៏ជួយទ្រទ្រង់ដល់យាយណាអូយអត់យកអីមកដាក់អូយអង្គុយមិនអីទេជីដូនអង្គុយមិនចៅក៏អង្គុយអញ្ចឹងបានដែរណាកុំភ័យហើយសំខាន់មើលតែជីដូនធ្វើទៅហើយស្នាដៃហ្នឹងគឺថាល្អមែនតែនហើយក្រង់អញ្ចឹងទៅគឺថាញឹកស្មេមកគេឃើញយើងចាស់ប្រតិចារណាយាយណានៅស្រុកនៅភូមិនេះឯងហើយអារម្មណ៍កំពុងតែកណ្ដោចកណ្ដែងនៅតែពីអ្នកតាយាយគេអសូរណាយាយណាហើយតាហ្នឹងអាចារ្យអញ្ចឹងហ៎ចាគាត់អាចារ្យពួតអញ្ចឹងប្របីណាដល់ពេលណាគាត់ជួលអាចារ្យហ្នឹងយូរយូរចាប់ឈឺក្បាលចាបើពីក្រោយពើតក្រាបទាំងយប់ទាំងថ្ងៃអូអាពីពើតក្រាបអញ្ចឹងទៅបើចាក់ក្នុងភ្នែកគាត់អញ្ចឹងចាគាត់ថាដល់ចាក់អញ្ចឹងក៏យកទៅគេថាពេទ្យគេឃ្លាំងប្រកែណាយកទៅពេទ្យហ្នឹងចាយកទៅពេទ្យហ្នឹងគេមានបកមានភ្នែកអីដែរបកភ្នែកដែរអីអត់ទាន់បកចាយកទៅពេទ្យហ្នឹងគេខាងឥឡូវថាឯងធ្វើចេះតាមខ្ញុំយកទៅទិញថ្នាំនេះគេធ្វើអាក្រដាស់មកឲ្យយើងទិញថ្នាំក្រដាស់អកដណងចាខ្លួនឯងមកពោចាត់រត់មានអូថ្នាំនេះអូយលោកអើយលោកមកពោចាត់រត់មានឲ្យទុំពេញតាថ្មីតាអូស្អីសាចាស់ខ្ញុំដល់រោគតិចទីរត់ចុះកាហេមហ៎ហើយដើរតែឯងហ្នឹងចាម្នាក់ឯងទៅអូយលោកអើយលោកទៅអត់អត់មានអត់មានឆ្នាំនឹងហើយអត់មានហើយយើងធ្វើមិនទៅខាងយាយបើយាយចង់បានឆ្នាំនឹងតើនៅទូចិត្តពេទ្យគេឃ្លាំងនឹងវិញអូជីរមកអត់ជីម៉ូតូឌុបទៅខាងនឹងទៅជួយមកខាងឯនឹងទៅបានមានលក់ទៅបានមានលក់មក10គ្រុបនឹងគ្រុបទៅអូទូច10គ្រុបវា35,000អូថ្លៃចា10គ្រប់35,000អាទូទូចនឹងចាហើយមានអា10នឹងទឹកថ្នាំប្រវែងនេះមក10 80អ
Wow. Mà đọc 8,000. À. Mà đọc 8,000. Mà đọc 80 đô la không được thầy. Chà. 8,000 riêng. Chà. 8,000 riêng là nâng mà đọc. À mà đọc tiết. Mà mơn 5,000 bên đọc tui thầy bởi anh nhỉ. Chà. Thì thả đặc lúc mà khai kia. Ôi hình chăng quý môn nâng quạt lử. Mình nung mưa khơn tích tích chăng á. Chà. Lăng thả hòm cho khiêu anh chăng mưa khơn. À sao khi đặt anh chăng còn mưa khơn. Ban chỉ thắng. Tụi bên nâng mình phư cái khóa lô đây. Tụi khai cái khai ông đâu. Lọc một chơi bính. Mình lộ đây mà hết ta. Chơi con em mà hết ta. Bán trăm tần đọc mươn. Tụi khai cái khai ông còn chí lan. Tụi anh chí lan mô đi trăm đọc mươn hình hộp luôn anh gì. Đừng bệnh ấy cái ăn men vô mà rìa là cái chui lùi tiết. Ôi lục rồi lục. Dậy dậy dậy. Mưa nâng cá khai tụi khai cái khai ông. Vô chuột tụi mưa. Hay lôi lụt đây nó hà lên từ lên bạn cái ơi lôi chi lan mò vinh chăng bạn bị chà cái thá na dây na sọc chật ơi cro cũng ao chư cha bà ca na dương cro hao chư tiệt về tần niên na dây na nằm nặt na lục ơi lục bạn thả nhôm mà cất mà chuyện đi tần na đi nhôm đi dùng là con nhôm đi dùng nhưng mà nước khơi nhà nát luôn này nhôm cất một nhôm mình đây vịt thì nè giang nâng tiền nuôi cho mua mà đài phục một đài kem chanh thì lục băng bột nâng một vinh được nâng vịt thì nè cha hay ca cho non bột bột mai tận đâu nè kì tôi chun tôi ác sát nê tật chắc ngó à ôi nâng chmái cha thì nuôi nâng con ấy ngốc ta con lục dây thằng ác hồ mán con nâng con pi sẽ đây mua bỏ mùi ngốc thằng ôi lục à lục chỉ vật à chỉ vật trong bàn cái hai thà chỉ vật mà nuôi dưỡng nhé cục giang sạch tại pom nom vô màu nơi sầm pi bon nam mà vậy nhé cha màu tam khuôn hay dương còn mình đăng thà chiết muốn dương sang ấy mẹ nhé cha bàn chỉ chiết ní chiết ní vừa pop chân cầm chặt cầm rau nâng hai hay miên cù sọc co bàn đo sành kia chặt bật chặt bền hai tá bị cà tiệt nó hay đợt tập về miền côn côn đặt đài nó khơi mà đài tê bàn từ ngay tới trao là hô tầm quan cao môn côn mình lẹ cái cao môn nó trên nó khơi đó nè cha nhân tịnh tôi mà khai buôn làm mơn ấy chẳng đây cha ở cha bị tăng à covid có vẻ ấy cái nâng mốc của là hô thương và đâu ấy ôi kia có rồi bàn đài đắng mai rồi còn mai hay miền đăng tận đăng than đâu nè đấy ôi lục rồi lục xong ao ở vây cục giang ở ruộng cha cùng ao nâng ngay chẳng ngay dây nó hay cho ở đây mau lên dây anh chẳng món cứ thả bắt xong là hột ôi lục hay quạt thợt từ thưa nè nà lời chui prạm mà cả năng quạt prạm than nè nà Thái ơ, tao đó Thái vậy? Cha, à lâu khi em xong chùm riệp ao chị đồn bàn chị riệp ná hay có chùn đầm đăng mùi ni tao đó con chị đồn bà ban tốt xin na video ni hai khơi mà đai khơi nhà bốc ăn nực rồi lực có xong chơi tao lọc mà rô quạt cơ phung tao nực dương à lực dương ná cha quạt vầy ở lâu ni cứ tha chất buôn phai thai hay chi vật có vệ tình ni khơi tha vì mà ngay tao mà ngay bê na quạt nực khơi cầm sát quạt ăn nực luôn quạt tao nọc con tập nè quạt cơ hồ ra ham cha hay chỉ vật mặt đai quạt cồn cứ thả dùng mà na hay cồn mà sơn đặc mặt đai vậy tại mặt đai với nhá na bởi vì mọt cùng rọt bị co vô mà áo cồn hô phải bàn chạy à lời ni dương bàn thông hai chân dương có bàn rừng chân mày ta miền lui được có miền lui có vớt mà rọt mặt đai ở bụng đam bay ở phía nực rồi lực rồi bọc quạt nâng ở quạt bắt chụp ở miền ca nực rồi lực bằng to tiền chân ở dây nó ôi vậy lâu về về liệt nhom có nở về ngày na dây ná hay nhom có mau bị ngày nhom chẳng ao dây sầm rạ bận tết tư bằng hàng kỳ khơi tập bắn năng bàn này na dây ná cha hồ chào dùng co chun chị đồn tích nằm miền tập rạ hay có miền sầm liệt bằng pẹt na dây ná cha lâu chào sầm tập mờ dây còn tích sân ôi nè sna đại cọt lằng thoáng lằng mòn hay chẳng dừng dọc sai nắng giờ tròn chẳng chọp bàn dù á vậy bắt đặt
ូចច្បូងនឹងអត់ខ្សែនឹងក៏អត់ដាច់អញ្ចឹងចានៅល្អរហូតហ្មងហ៎ហើយចុះនិយាយចេះក្រងស្លឹកហ៎ចេះចេះដែរចេះក្រងស្លឹកកទីលក្រងអីទាំងចេះគឺទាំងអស់កទីលអូចំណាប់ណាស់ជីដូនអើយខ្ញុំកើតមកពូនអ្នកស្រែរហូតធ្វើទីស្រែធ្វើទីស្រោអញ្ចឹងអូហើយជីដូនណាជីដូននេះឃើញស្អាតណាស់នេះវ៉ាវអ្នកណាបានទិញស្នាដៃយាយណាគឺថាប្របីហ្មងបានប្រក់ទៅហើយនិយាយទៅគឺក្រាស់ទៀតណាក្រាស់ចាចាហើយស្បូវនឹងទៅរកដល់ណាអូឆ្ងាយដែរតូនត្រើយខាងនោះត្រើយហ្នឹងហើយហេតុតែចេះធ្វើណាខំផ្ទះខ្លួនឯងក៏ប្រក់ស្លឹកយ៉ាងស្អាតដែរចានេះផ្ទះស្លឹកតាត្រជាក់ត្រជុំមែនតែនជួលគេគុនអើយចាជួលគេធ្វើជួលគេហ៎ចាជួលគេប្រាក់អីយាយហ៎ក្រងស្បូវបានលក់បាន100យ៉ាងទៅជួលគេប្រាក់អយជួលគេតអានឹងអូនយើងពីដើមខ្ញុំចែកធ្វើខ្លួនឯងក៏ដល់ពេលថ្ងៃខ្ញុំលើករួចគេក៏ជួលគេតោះម៉ែតោះអញ្ជើញទៅយាយម៉ែណាចាឥឡូវបន្ទាប់ពីបានសំណេះសំណាលជាមួយជីដូនហើយអីហើយណាក៏មកជួបលោកតាផងដែរឃើញថាលោកតាល្ងឹតភ្នែកទៀតគួរអាណិតមែនតើណាលោកតាលោកយាយអាឥឡូវនេះឃើញលោកតាឃើញលោកយាយណាលោកតាលោកយាយណាមានក្តីអាណិតឪពុកគេក៏ដូចឪពុកយើងម្ដាយគេក៏ដូចម្ដាយយើងណាលោកយាយណាចាថ្ងៃនេះខ្ញុំក៏មានទឹកប្រាក់ចារបស់ម្ចាស់ជំនួយខ្ញុំគឺបងប្រុសចាសុកកុសលនិងបងស្រីសុកអេឡែនព្រមទាំងក្រុមគ្រួសារនិងកូនចៅជាសប្បុរសជនខ្មែររស់នៅប្រទេសបារាំងចាគាត់បានបរិច្ចាគទឹកប្រាក់របស់គាត់ចាចំនួន$84នៅក្នុងនោះយើងក៏បានចំណាយទិញជាអង្ករចាទឹកប្រាក់ដែលនៅសល់ខ្ញុំនឹងយកជូនទៅដល់ដៃជីដូនចាចំនួន$50ស្មើនឹង200,000 រៀលតាមការប៉ិតទឹកប្រាក់ម្ចាស់ជំនួយនៅសល់តែ196,000ទេយាយណាកូនថែម4,000ទៀតសម្រាប់ឲ្យគ្រប់200,000ហ្មងយាយណាចាហើយឥឡូវមុននឹងជូនទឹកប្រាក់ជូនកដល់លោកយាយណាយាយណាចៅក៏សូមជំរាបសួរលោកតាលោកយាយសិនហើយលោកយាយមានឈ្មោះអីខ្ញុំឈ្មោះយាយអៀនមើលលោកយាយអៀនហើយឆ្នាំនេះឈ្មោះតាសៀងលោកតាសៀងចាចង់សួរលោកយាយមួយមួយសិនណាហើយលោកយាយអាយុប៉ុន្មានឆ្នាំនេះឆ្នាំនេះអាយុ79ចាហើយស្រុកកំណើតស្រុកកំណើតកើតនោះនៅខាងចកាបចកាបខាងចកាបពងពួយកើតនោះអូអញ្ចឹងហ៎ចាហើយខេតខេតខេតខ្លួនដាក់ដូចគ្នាចាចាឥឡូវនេះជំរាបសួរលោកតាវិញណាហើយលោកតាឈ្មោះអីដែរលោកតាខ្ញុំឈ្មោះវ៉េសៀងមានស្រុកកណ្ដាលនៅឃុំព្រៃត្បូងស្រុកមកកំពូលខេត្តកណ្ដាលចាហើយមកនៅទីនេះគេហៅស្រុកអីភូមិអីឃុំអីឪនៅស្រុកថ្ងៃនេះគេហៅភូមិកែមនីសង្កាត់បន្ទាយដីក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់វ៉ាវក្បោះក្បាយច្បាស់លាស់មែនតែនហ្មងហើយឆ្នាំនេះបច្ចុប្បន្នម៉ានហើយឪ85ហើយហើយភ្នែកនឹងឪឯងពីការប្រមាណឆ្នាំហើយឪឆ្នាំ2000មកឥឡូវវា20ឆ្នាំហ្នឹងអូ2002មកឥឡូវ2022 22ឆ្នាំហើយ22ឆ្នាំ22ឆ្នាំណ៎ឪណោះបាទបាទអូយឪឲ្យឪ20 22ឆ្នាំហើយ22ចិត្តមើលខ្ញុំបាក់បណ្ណាដែលរូនចឹងគាត់អូយម៉ាក់ឯងមានប្រសាសន៍នេះបាយទឹកហុកចំណីចំណុកគាត់ដឹងថាពេលឃ្លានទាំងឃ្លានបាយហូបបាយឯងហើយអត់មានកូនអត់មានចៅនៅបំរើទៀតតាយាយហើយយាយចឹងនៅស្អាតទៀតហ៎យាយហើយទីជ្រោតរួចចឹងព្រលឹមឡើងនឹងព្រលឹមព្រឹកមិញនឹងសួរប្រធានភូមិនេះដាំបាយហើយរៀបចំថាឲ្យគាត់ប្រសាហើយខ្លួនឯងជួតបោចាដល់ពេលធានភូមិតាមម៉ាក់ឯងវាហៅខ្ញុំទៅម៉ាក់ឯងហ្នឹងកុំទៅណានោះចាមានបងប្អូនគេចង់មកជាភាជួយម៉ាក់ឯងខ្លះអ្នកសុកអ្នកភូមិនេះគេហៅតែម៉ែពុកម៉ែពុកចាត្រូវហើយណាឈឺគេចាប់ឈឺខ្លាំងឲ្យគេឈឺដាច់បាយដាច់ទឹកគេមិនយកតាំងតាទាំងយាយទៅនោះទៅគេហើយអត់ឲ្យនោះទៅឯងត្រូវហើយកណូចឹងទៅឲ្យគេបំរើបានមួយផ្លែសូត្រធွားអីចឹងដល់បាយគុំព្រះសូត្រធွားឲ្យទៅ
ចាត្រូវហើយឥឡូវកូនសប្បាយចិត្តណាស់នៅពេលដែលកូនបានមកជួបលោកទាំងពីរណាជាចាស់ប្រតិចារនៅក្រុងពោធិ៍សាត់ណាយាយណាតាណាចាហើយកូនក៏បានពំនាំយកនៅបច្ច័យដែលជ្រះថ្លារបស់ម្ចាស់ជំនួយកូនគឺម្ចាស់ជំនួយដែលមានឈ្មោះថាបងប្រុសសុកកុសលនិងបងស្រីសុកអេឡែនព្រមទាំងក្រុមគ្រួសារនិងកូនចៅជាសប្បុរសជនខ្មែររស់នៅប្រទេសបារាំងយាយណាចាគាត់បានឧបត្ថម្ភទឹកប្រាក់ឲ្យយើងខ្ញុំយកមកទិញជាស្បៀងជូនលោកយាយណាហើយក្នុងនោះក៏មានឈ្មោះបងប្រុសចាសុលសុផាន់និងបងស្រីពេជ្រអង្គចាគាត់ក៏ជាសប្បុរសជនខ្មែររស់នៅប្រទេសបារាំងដូចគ្នាណាអញ្ចឹងទឹកប្រាក់របស់ម្ចាស់ជំនួយខ្ញុំសរុបគឺ84ដុល្លារយើងក៏បានចំណាយទិញអង្ករមួយបាវទឹកប្រាក់នៅសល់ក៏ជូនដល់លោកតាលោកយាយណាឥឡូវនេះកូនសុំបកគលជូនអង្ករហើយសិនណាលោកតាណាឥឡូវសុំអញ្ជើញលោកតាទទួលអង្ករចាចាអង្គចាឥឡូវបន្ទាប់ពីទទួលអង្គហើយចាកូនក៏បកគលទឹកប្រាក់ណាយាយណាចាជូនដល់លោកយាយទៀតចាចានេះគឺជាទឹកប្រាក់ចំនួន200,000រៀលស្មើនឹង50ដុល្លារសហរដ្ឋអាមេរិកជាទឹកប្រាក់ដែលនៅសល់ពីការទិញអង្គចៅនឹងយកទៅជូនដល់ដៃលោកយាយដែលផ្ទាល់តែម្ដងណាយាយណាចាណេះឥឡូវនេះជូនទាំងពីរអ្នកចាកាន់ណាណាយាយណាចាឥឡូវលោកតាក៏ទទួលបានយាយក៏ទទួលបានហើយចាហើយនៅបន្តទៀតចាបន្ទាប់មកចាខ្ញុំក៏មានចាសំលៀកបំពាក់មួយឈុតណាយាយណាចាមួយឈុតនោះគឺជាខៀនចាដ៏ស្រស់ស្អាតខ្ញុំឃើញយាយសខ្ចីស្អាតអញ្ចឹងក៏ឲ្យពណ៌រៀងស្អាតទៅលោកយាយចាគឺពណ៌ដែលស្រស់បន្តិចណាយាយណាចានេះខៀនមួយចាអូយលោកឯលោកចាចាំកូនទៅដល់វិញម៉ែឯងកុំឈោងនោមនេះហើយនេះអាវកាក់មួយទុកសម្រាប់ដាក់លុយណាយាយណាចាឥឡូវពាក់ចូលដឹងមើលចាពាក់ឲ្យភ្លឹបភ្លឹបចាណាស់ហើយវ៉ាវត្រូវលមមប៉កហ្មងណាចាឥឡូវយកលុយនឹងទៅដាក់ក្នុងកប៉ៅនឹងតែមកមើលរាប់មើលយាយគ្រប់200,000នេះលុយចារាប់មើលយាយគ្រប់200,000ទេហើយដាក់នំកប៉ៅដាក់នំកប៉ៅតែកូនចង់ជម្រាបឲ្យជីដូនបានជ្រាបសិនណាថាសារុងជាមួយនឹងអាវនេះឧបត្ថម្ភឡើងដោយបងស្រីនិងបងប្រុសព្រមទាំងកូននិងចៅជាទីស្រឡាញ់របស់បងដែលបងរស់នៅ Los Angeles រដ្ឋ California សហរដ្ឋអាមេរិកចាឥឡូវមិនទាន់អស់ទេយាយណាគឺមានទៀតចាមានថ្នាំតក់ភ្នែកណាកូនមានពីរប្រទេសនេះថ្នាំតក់ភ្នែកជាមួយនឹងថ្នាំកាពះយាយណាចាថ្នាំតក់ភ្នែកនិងថ្នាំកាពះហើយកូនចង់ជម្រាបថាថ្នាំតក់ភ្នែកនេះម៉ែយកទៅប្រើប្រាស់នៅពេលដែលម៉ែចិត្តសម្រានថ្នាំនេះគេលាងភ្នែកទេម៉ែចិត្តសម្រានអញ្ចឹងទៅម៉ែលុបមុខលុបមាត់អីឲ្យស្អាតហើយចាម៉ែក៏យកមកតក់ភ្នែកពីអ្នកលោកតាទៅកែងលោវាបានត្រជាក់ភ្នែកយាយណាចាហើយកូនចង់ជម្រាបថាថ្នាំតក់ភ្នែកនិងថ្នាំកាពះនេះឧបត្ថម្ភឡើងដោយបងភ័ណ្ឌឌូរួមជាមួយនឹងអ្នកម្ដាយស្វាមីកូនប្រុសស្រីរបស់គាត់ដែលគាត់ជាសប្បុរសជនខ្មែររស់នៅសាន់ឌីហ្គោរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកយាយណាអញ្ចឹងកូននឹងយកទៅជូនដល់លោកទាំងពីរហើយចង់ឲ្យលោកទាំងពីរសាកលោមើលថាតើត្រជាក់ឬក៏មិនត្រជាក់កូននឹងជម្រាបហើយថ្នាំកាពះនេះម៉ែណាអើណាបើឪឈឺចុកអួលអួលឪពីបៀមដូចស្គរក្រមអញ្ចឹងឪដូចរឿងអួលអួលណាឪធ្លាប់ឈឺឪដឹងហើយមិនអញ្ចឹងហ៎ចាពេលអួលអួលអញ្ចឹងទៅឲ្យឯងបៀមវាកុំតាពីណាបៀមបៀមតើតអស់ជាតិជាហ្មងកែណាចាឥឡូវកូននឹងយកទៅជូនចានេះណាំកាពះហើយម៉ែវិញឲ្យឯងមើលអត់ឃើញម៉ែមួយថ្ងៃញ៉ាំពីរគ្រាប់ម៉ែណាព្រឹកមួយគ្រាប់ល្ងាចមួយគ្រាប់ម៉ែណាបើគាត់ឈឺញ៉ាំទៅញ៉ាំពីរគ្រាប់អញ្ចឹងទៅហើយអានេះក៏ឪពិសាដែរមានន័យថាមួយថ្ងៃឪព្រឹកមួយល្ងាចមួយណាឪណាចាបើថ្ងៃនឹងញ៉ាំជាហើយឈប់ញ៉ាំបើសិនជាចង់ញ៉ាំបានស្អែកមួយថ្ងៃទៀតហើយទុកទៅចាំពេលឈឺចាំញ៉ាំហើយអានេះឆ្នាំតក់ភ្នែកពីប្រទេសឥឡូវកូនចង់ឲ្យម៉ែតក់ភ្នែកតិចណាចាំមើលម៉ែឯងតក់ភ្លាមដឹងបានផ្លែតណាហ្នឹងហើយឥឡូវតក់ម៉ែតក់
បិទសិនម៉ែបិទសិនកុំតាន់បើកបិទខ្ញាំស្ទះហ្នឹងព្រោះហើយគឺឈប់ហ្មងណាអើណាឥឡូវបិទមកហើយបើកមកតិចអេតិចតិចភ្នែកល្អណាស់យាយហើយមកដែរហ្នឹងអស់ហើយបានឆ្នាំដែរហើយឆ្នាំហ្នឹងមួយថ្ងៃប្រើពេលលៀបគេងយាយណាប្រើរាល់ថ្ងៃក៏បានដែរអត់មានប៉ះពាល់សុខភាពអីទេណាយាយណាចាគឺថាប្របីណាស់ឥឡូវនេះកូនក៏បានជូនទៅដល់លោកយាយចានៅឆ្នាំតក់ភ្នែកអាហ្នឹងគេប្រើឲ្យគេចោលឲ្យយាយអត់ប្រើទៀតទេណាបោកហើយគឺចោលហើយបើសិនជាយើងអាចដាក់បាន3នាក់មួយកំប៉ុងហ្នឹងមកទូចរបស់គេហ្នឹងណាយាយណាចាហើយកូនចង់ជម្រាបថាថ្ងៃនេះដែរចាកូនសប្បាយចិត្តនៅពេលដែលកូនទទួលបានចាទឹកប្រាក់ដ៏មានតម្លៃរបស់ម្ចាស់ជំនួយកូនចាយកមកជូនដល់លោកតាលោកយាយណាដែលឋិតនៅក្នុងចាក្រុងពោធិ៍សាត់ចាចាហើយអារម្មណ៍លោកទាំងពីរចាមានអារម្មណ៍យ៉ាងម៉េចដែរសប្បាយរីករាយណាបានហើយបានពីបែកមួយពីរខែហើយដែរមកកូនអើយអើយហើយមួយថ្ងៃញ៉ាំកោអស់ម៉ានកំប៉ុងអើមកកំប៉ុងកន្លះងាយមកកំប៉ុងកន្លះចាឥឡូវនេះបានអង្គរមក3ហើយបានទឹកប្រាក់20ម៉ឺនរៀលទៀតណាយាយណាបានធានមួយហើយបានអាវកាក់មួយទៀតណាយាយណាបានថ្នាំកាពះមកកញ្ចប់ហើយបានថ្នាំតក់ភ្នែកពីប្រទេសទៀតយាយណាអញ្ចឹងចង់ឲ្យលោកយាយចាជួយឧទ្ទិសកុសលនៃបុណ្យជូនទៅដល់ញាតិការទាំង7សន្តានរបស់ម្ចាស់ជំនួយខ្ញុំទាំងអស់គ្នាដែលបានបាក់បែកចែកឋានទៅចាដើម្បីឲ្យគាត់មកទទួលឲ្យបានគ្រប់គ្នានឹងស្មើគ្នាខ្ញុំក៏សូមឲ្យម្ចាស់ជំនួយខ្ញុំបានទស្សនាវីដេអូនេះហើយក៏សូមនឹកភ្នែករកឈ្មោះញាតិការដែលបានបាក់បែកចែកឋានទៅចាបាត់ខ្ញុំជាអ្នកដតីមិនបានស្គាល់ឈ្មោះអញ្ចឹងក៏សូមអញ្ជើញចាគាត់ទាំងអស់គ្នាចាហៅឈ្មោះញាតិការរបស់គាត់ដើម្បីមកទទួលយកមគ្គផលកុសលនៃបុណ្យដែលគាត់បានធ្វើតាមរយៈយើងខ្ញុំឲ្យបានដល់គាត់គ្រប់គ្នាឥឡូវដើម្បីចាប់ដើមលោកតាបាទបាទចឹងខ្ញុំក៏សូមជូនអ្នកផលដល់បុគ្គលហើយរបស់ម្ចាស់ទៀតហ្នឹងមានមេត្តាបេណាជនតាកុងម៉ាញាកម្មបរិរានលោកនេះត្រូវការលោកខាងមកក្តីរស់នៅសពថ្ងៃក្តីសូមអនុមោទនាបុគ្គលបែរដល់ម្ចាស់ទៀតបានទិសជូនសូមបែរក្រោយពោះសពតតការដល់ម្ចាស់ទៀតក៏ប្រាយុវណ្ណសខពលៈដែលភិនៈនឹងសម្បត្តិ3មនុស្សទៀតដែរព្រះពៀនរួចផុតចាក់ទុកសុខចម្រើនអាយុវែងអ្នកអរគ្នាសូមជូនពរដល់អ្នកម្ចាស់ទៀនដល់អ្នកមានចិត្តជ្រះថ្លាឲ្យទៀនខ្ញុំនេះណាសូមទេវតាជួយឲ្យពរឲ្យបានសុខទួស្រីដោយសេរីជ័យមង្គលសូមឲ្យលោកបានផលឲ្យបានដល់ព្រះនិព្វានជាឋានបំផុតទុកផាទៅមុខសូមឲ្យមានសូមឲ្យលោកចាស់ទៀនឲ្យលោកមានបនបួងយ៉ាងកែងម្ចាស់ទទួលចាយ៉ាងចាំងកែងជំនួសចាយ៉ាងកែងចេះក៏សលៈកម្មង្កាច់តាពាំងកិរិយាមេមេកាយយេអ្នកវាចាមេណាសាសុតិសេសុកតាំងកតាំងយេសាតាសញ្ញេណោអត្ថយេចាសតាអសញ្ញេណោកតាំងបញ្ញាផរង្មេហិហំសម្ពេភិយគីប្រវន្តតេយេតាំងកតាំងសុវិទេតាំងតន្នាំបញ្ញាផរង្មេយេយេចតានឋានៈជានន្តតេវិកវន្តវានិវេតយំសម្ពេលោកម្មេយេសតតាជីវន្តាហារហេតុកម្មនុញ្ញាំភោចនាំសព្ពេលភន្តមេមេចេតសាទេសោមអនុមោទនាសោមអនុមោទនាបុណ្យសោមអនុមោទនាទុកចម្រើនសោមអនុមោទនា
ខ្ញុំនឹងក៏សូមតាមគ្រប់ចម្រើនអរគុណអ្នកទូទីណាកន្លែងណាសូមអរគុណអរគុណតាហ៊ីងតូនគុណណាទូទីណាកន្លែងណាសូមអរគុណអរគុណតាហ៊ីងតូណាសាធុសាធុសាធុលើបន្ទាប់ពីបានសន្តាប់ពរជ័យចាព្រមទាំងធម៌ឧទ្ទិសក៏សរផលបុណ្យជូនទៅដល់យេតិកាទាំង 7 ហើយក៏សូមចាអរគុណហើយចំពោះចាជួសឲ្យលោកតាលោកយាយគ្មានពាក្យអ្វីទេខ្ញុំមានតែលើកម្រាមដៃ10សពឡើងលើអរគុណហើយអរគុណទៀតទៅដល់ម្ចាស់ជំនួយថ្លាថ្លៃរបស់ខ្ញុំចាគឺក្នុងនោះចាអរគុណទៅដល់បងប្រុសសុខកុសលនិងបងស្រីសុខអេឡែនព្រមទាំងក្រុមគ្រួសារនិងកូនចៅជាសពរះជន់ខ្មែររស់នៅប្រទេសបារាំងអរគុណបងប្រុសសុលសុផាន់និងបងស្រីពេជ្រអង្គជាសពរះជន់ខ្មែររស់នៅប្រទេសបារាំងឧបត្ថម្ភអង្គនិងទឹកប្រាក់
nhâm mình em ăn cái chất hái lắm.